មកដល់រាជព្រះកៅវ៉ាអង្គអឹមគ្រិស្តសករាជ1710ដល់1722នៅក្នុងរាជធានីឧដុង្គព្រះបាទអង្គអឹមជាព្រះរាជបុត្រនៃព្រះបាទអង្គនុនទី2ក្រោយពីព្រះអង្គវាយកំចាត់ព្រះបាទធម្មរាជាបានព្រះធម្មរាជាក៏ភៀសខ្លួនទៅឯសុកសៀមព្រះអង្គក៏ឡើងគ្រងរាជសម្បត្តិនៅក្នុងឆ្នាំ1710ព្រះបាទអង្គអឹមបានទទួលព្រះរាជសារពីព្រះចៅក្រុងសៀមបង្ខំឲ្យព្រះអង្គថ្វាយរាជសម្បត្តិទៅឲ្យព្រះធម្មរាជាវិញតែព្រះអង្គមិនយល់ព្រមស្ដេចសៀមក៏នៅសង្ងំស្ងៀមមួយរយៈមកដល់គ្រិស្តសករាជ1722ព្រះរាជាសៀមបានចាត់កងទ័ពមកច្បាំងជាមួយនឹងព្រះអង្គអឹមដើម្បីយករាជថ្វាយព្រះធម្មរាជាដោយមានកងទ័ពយួនជួយផងព្រះបាទអង្គអឹមក៏លើកទ័ពទៅទប់ទល់នៅខេត្តពោធិ៍សាត់ប៉ុន្តែឃើញថាខាងសៀមនោះវាខ្លាំងពេកហើយក៏សុំចរចាជាមួយនឹងស្ដេចសៀមដោយព្រមដាក់ខ្មែរជានគរចំណុះដោយមានផ្កាមាសផ្កាប្រាក់ជាសួយសាកលសម្រាប់យកទៅថ្វាយស្ដេចសៀមការធ្វើបែបនេះធ្វើឲ្យនាម៉ឺនសពមុខមន្ត្រីប្រជារាស្ត្រទាំងអស់អត់សប្បាយចិត្តឡើយព្រះបាទអង្គអឹមក៏បង្វែររាជសម្បត្តិថ្វាយព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមព្រះអង្គជ័យឬព្រះសទ្ធាទី2នៅក្នុងគ្រិស្តសករាជ1722ព្រះសទ្ធាទី2ឬក៏ព្រះអង្គជ័យបានឡើងគ្រងរាជសម្បត្តិនៅក្នុងឆ្នាំ1722ទៅទល់នឹងឆ្នាំ1738ព្រះអង្គគឺជាព្រះរាជបុត្ររបស់ព្រះបាទអង្គអឹម